កំលីអាចកំបាំងពិតនៅពីក្រោយការតម្រាក់សក់មុខរបស់លីសាតារាដ៏ល្បីចាស់របស់ K-pop ចាស់ដែលមានសញ្ជាតិថៃគឺលីសាចាស់សមាជិកនៅក្នុងក្រុម blackpink ដែលពូកែនៅខាងចាស់ក្បាច់រាំចាស់រស់រវើកតែម្ដងចាស់នៅពេលដែលលីសាចេញចាស់សម្ដែងម្ដងគឺតែងតែចាស់ទទួលបានចំណាប់អារម្មណ៍ពីទស្សនិកជនហោកងរំពងតែម្ដងតារាស្រីដែលមានប្រជាប្រិយភាពមួយនេះចារូបសម្រស់ក៏ស្រស់ស្អាតរាងរៅក៏ស្រឡូនជាពិសេសការផ្លាស់ប្ដូរស្ទាយសក់ការលេងនៅពោះសក់របស់លីសាសុទ្ធតែស្អាតទាំងអស់ប៉ុន្តែអ្វីដែលធ្វើឲ្យគ្រប់គ្នាចាចាប់អារម្មណ៍ខ្លាំងនោះគឺលីសាតែងតែចាទម្លាក់សក់សេះរបស់នាងជានិច្ចកម្រចាលើកសក់ឡើងទៅលើខ្លាំងណាស់ចាអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយក៏នៅតែមានចា fan យើងមួយចំនួនក៏បានចាប់អារម្មណ៍និងមើលឃើញនៅចំណុចចារបស់លីសាមួយគឺដោយសារតែចាថ្ងាស់របស់លីសាហ្នឹងចាទូលាយចាដូច្នេះហើយគឺលីសាចាំបាច់ត្រូវទម្លាក់សក់ដើម្បីបិទបាំងដោយសារតែការបញ្ចេញនៅក្បាច់រាំដោយមិនខ្វល់ពីអ្វីទាំងអស់ចាបានធ្វើឲ្យសក់របស់លីសាហ្នឹងប៉ើងចាទៅខាងលើធ្វើឲ្យចាគឺចេញថ្ងាស់ទាំងស្រុងតែម្ដងទើបគ្រប់គ្នាចាប់អារម្មណ៍ថាអាចបណ្ដាលមកពីចាលីសាចង់បិទបាំងនៅថ្ងាស់របស់ខ្លួនទើបតែងតែចាទម្លាក់សក់មកបែបនេះប៉ុន្តែមិនជាអ្វីចាស់ស្រីស្អាតក៏នៅតែស្អាតដដែលទោះបីជាលីសាលែងនៅម៉ូតសក់បែបណាក៏នៅតែមានភាពស្រស់ស្អាតនិងលេចធ្លោជាមួយនឹងស្នាមញញឹមជាពិសេសគឺទេពកោសល្យនៅក្នុងការសម្ដែងក៏ដូចជាការរាំច្រៀងរបស់នាងតែម្ដងដែលធ្វើឲ្យនាងមានភាពលេចធ្លោនៅក្នុងចាសសមាជិកចាក្រុម Blackpink ទាំងអស់